អេអូនក្តាមម្នាក់1គីឡូមែន អើអីអើយ1គីឡូយក25000បានណា អល់ឡោះលោកក្តាម1គីឡូ25000ក្តាមវៀតណាមមកក្តាមនាំចូលទេក្តាមចុយចុយយកងប់ក្តាមចាក់ងាប់អស់ហ្នឹងក្តាម ឥឡូវ ចុយ ឥឡូវឆប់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 ក្តាមស្អុយស្អុយនេះទីអីវ៉ាន់ទុកនេះបាល់អីវ៉ាន់ស្អុយអីភៀវដែរមកតែគេអីវ៉ាន់ស្អុយភៀវមិនវិញអី ក្តា វ៉ាន់ មនាំចូលពីវៀតណាមមកអី តនីអើបែអើយអីវ៉ាន់ចូលពីវៀតណាមអត់មានអីវ៉ាន់វៀតណាមអីទេតនីមកថាអីវ៉ាន់គ្រឿងសមុទ្រយើងស្រស់ស្រស់ក្នុងហ្នឹងហ្មង ងាកមកមកកូនអ្នកនេសាទឲ្យហើយណាមកកូនអ្នកនេសាទមកឆឹងហ្នឹងនិយាយមែនបងប្អូនទាំងអស់គ្នាអើយធម្មជាតិប៉ិតប៉ិតអ្នកលោកក៏ធម្មជាតិគឺស្មកធម្មជាតិដែរបងប្អូនទាំងអស់គ្នាអើយនិយាយមែនឆាតមកអូនឯងលក់គ្រឿងសមុទ្រតម្លៃប៉ុណ្ណឹងអូនឯងយកពីវៀតណាមមកអីគ្រឿងសមុទ្រអុយអុយងាប់ងាប់អីបងអូនឯងចង់និយាយថាជាបងប្អូនទាំងអស់គ្នាទូកខ្ញុំចេញទៅនេសាទម៉ោង3ល្ងាចម៉ោង3ព្រឹកគឺមកវិញហើយហើយឥឡូវហ្នឹងម៉ោង7ព្រឹកគឺភ្ញៀវគាត់កំងអស់ហើយបងប្អូនទាំងអស់គ្នា អញ្ចឹងបងប្អូនទាំងអស់គ្នាឈប់ឆ្ងល់ឈប់និយាយថាក្តាំនឹងចូលពីវៀតណាមមកអឺរបស់ស្អុយស្អុយងាប់ងាប់អត់ទេបងប្អូនទាំងអស់គ្នាគឺទូកខ្ញុំរកខ្លួនឯងនេះផ្ញើទៅពេញរាល់ថ្ងៃបើសិនជារបស់អត់ល្អគេអត់កំងទេអានេះអានេះដាក់ទៅប្រហែលឆ្នាំហ្នឹងណា យូរហើយទៅយូរដែរ ប្រហែលជា72ឆ្នាំហ្នឹងណាយល់ទៅមកគាត់ទិញទៅលក់វិញប្រហែល72ឆ្នាំហ្នឹងគាត់អត់ដែលថាអីដែរមានបញ្ហាមួយភ្ញៀវយល់ទៅភ្ញៀវគាត់កំង100នាក់ជាប់មួយតាំង100នាក់ហ្មងអត់ដែលថាមានបញ្ហាអីទេចាំមើលតម្លៃម៉ាក់ខ្ញុំ អូនម៉ាក់តាណាបាត់ហើយគាត់តាណាបាត់ហើយអ្នកកន្លែងម៉ាក់ឯងម៉ាក់គាត់រើអាមឹកនេះដាក់ឲ្យភ្ញៀវអ្នកមកលោ5000 5000ណាមកស្រស់ស្រស់ហ្មងមកស្រស់ស្រស់ស្អាតស្អាតចឹងហ្មងមកលោ5000នេះមកស្នូបនេះមកលោ8000អានេះស្នូបបកហើយនេះអីវ៉ាន់កេះនេះកំពុងចាប់ដើមដាក់ទៅឲ្យភ្ញៀវទៀតណាទិញកេះមកថ្មីថ្មីចឹងហ្មងបងអូនណាដាក់កេះចាស់ឲ្យដាក់កេះថ្មីថ្មីឲ្យចឹងហ្មងមកដៃ នេះគាត់លាងសិនជាអត់លាងឈ្មោះស្អាតណាគាត់លាងសម្អាតដល់ស្អាតគាត់ដាក់ឲ្យភ្ញៀវមកទូកក់បាយបាយ។